Nàng ấy vậy anh tránh bia đó. Tránh bia say hả? Ừ, để nàng ấy vậy anh đó. Để thay. Vậy anh nó nhẹ mòn nhẹ mốc lên sân đầm miền nàng đó. Ôi trời ơi. Thế? À. Ta chả bộ bánh sắt anh nhẹ mòn. À. Nhẹ phânết. Nó khác thì miền liệp hay. Ôi nhẹ mòn nhẹ mốc lên miền liệp. Để anh là ngốc quá chồng. Để anh nhẹ mục nhẹ mốt ư. Anh ra thật là miền liếp. À bà mình liền liếp à. Nghe thấy. Để anh ở đăng đấy hả? Đăng được ai? Ở đăng thật ta lưu ta đã bố bánh sát. Vậy ở đặc mệt hả? Vậy anh mình ta mình đặc bộ bánh sát. À lưu mình ta mình đặc bộ bánh sát đi. Đặng bỏ màn thai đang play cái gì vậy? À bị play cái này. Ta còn là châu học nó play kìa. Ở đặng ta mình sợi á. เนาะสลายมีกระเพียบอ่ะกระเพียบลุไทยแล้วเนาะสลาชาวเตียนเนาะอีสลายเครียบานกูนปี้ไอ้นี่ใหญ่เล่นนี่มวยก็นี่ใหญ่แม่นอ่ะเฮ้ยเฮ้ยยำใดใหญ่เล่นเนาะอ่าแม่นไอ้เฮ้ยมนุษย์ยำมนุษย์ล่อนะไอ้ตะไคร้ตะเคยพิ่งกะខ្ញុំឃើញពីញ៉ាអាសេវ៉ាហូចាំងតាអាសេវ៉ាអាញ៉ាក់មុខញ៉ាក់មាត់អាសេវ៉ាស្គាល់ច្បាស់អាសេវ៉ាស្គាល់ច្បាស់ស្គាល់អីមីកភាពនឹងច្បាស់ចាអាសេវ៉ាបាទចៃមានរឿងអីនោះអូមែនទេបាទឯងបានឃើញតាអញមានស្រីមែនអញ្ចឹងហ៎មានតាតានោះមានស្រីណាតើបងបាច់សាត់រងថ្ងៃទៅមានស្រីណាមែនទៅបាច់សាត់ទេទៅប្រឡាក់ត្រីនោះប្រឡាក់ត្រីនៅមុខសាលាឆោទៀននោះអូយស្រីនោះដឹងឈ្មោះអីដែរឈ្មោះអីឈ្មោះកភិបហើយដឹងកូនពីណាដែរយាយឯងដឹងកូនពីណាដែរកភិបកូនពីណាកភិបនោះកូនយាយសិតតែអីនោះអូអីច្បាស់ម៉េចហ៎អីច្បាស់ម៉េចបើមិនច្បាស់ម៉េចបើតានោះទៅមានស្រីនៅនោះអូយចឹងហើយបានប្រហែលថ្ងៃហ្នឹងហ៎ហើយតែដេកយល់ថាអត់ទេមែនប្រហែលថ្ងៃទេប្រហែលខែប្រហែលឆ្នាំហើយអើហើយតែអត់ទេទៅថាហើយយាយនេះអស់កម្លាំងហ៎អូយាយហើយយាយហ៎យាយឯងអត់មានឆ្នល់ទេហ៎ថ្ងៃហ្នឹងហ៎ស្លោអីស្លោអីហ្នឹងយាយឯងអត់មានតាមបាល់តាហ្នឹងទេហ៎អញមិនតាមដានអីគាត់តែឲ្យលឺគាត់ល្អអញស្លោកកោក៏ថាមិនដឹងស្អីទេយាយថ្ងៃណាខកកោថ្ងៃណាខកកោយាយកកោអីកកោផ្លែខ្នោតហ្នឹងអូល្ងុកណាហ៎ចាញ់កភិបកភិបផ្លែអីកភិបគេលោយាយលោផ្លែខ្នោតអីខ្ចីហ៎ផ្លែខ្នោតខ្ចីហ្នឹងចាញ់កភិបកភិបលោខ្នោតទុំអីហៅទៅមិនងុំទេងុំថាចេះអាខ្នោតទុំហ្នឹងក៏ឆ្ងាញ់ដែរហៅទៅកភិបតាហ្នឹងក៏ថាអូយភិបអើយភិបអូនអញអីក៏ស្លោឆ្ងាញ់មែនកកោខ្នោតឆ្នោតហ៎អូយឯងហើយធ្វើឲ្យអញចង់ហាក់ហាក់អីក៏អញមិនភិបអញហ៎ហ្នឹងគេ
ីអីមនុស្សខ្ញុំមនុស្សល្អចេះដើរប្រាប់គេប្រាប់អីខ្ញុំអាណិតយាយឯងទេថាខ្ញុំមកនោះក៏មិនមនុស្សល្អប្រាប់ឯងយាយអីចៃហើយទៅពេលយាយឯងពេលដែលលោកអេតាតាហុកបាយហើយបានតាក់អីឲ្យតាផឹកត្រឹកមកអបហ្នឹងហីសិតនឹងត្រឡោកមកជាល្អអូចាញ់ទៅភៀបទេទៅភៀបឲ្យថាក់តាក់អីទៅភៀបចូលតាក់លៀងចានឲ្យតាផឹកតាភៀបលៀងចាននេះតាក់លៀងត្រីអូតាក់លៀងត្រីវាបដែរណាយាយយាយខ្ញុំប្រាប់យាយឯងយាយឯងធ្វើមហូបអីដែរឆ្ងាញ់ហ្នឹងអញសាមញ្ញយាយឯងមិនធ្វើអីស្អីទឹកគ្រឿងអីអត់ទេចោលប្រហុកចោលប្រហុកចោលប្រហុកយាយឯងមិនឲ្យអីតាហ្នឹងយកទ្រពក្ដោគូហ៎មិនយកទៅជុចយាយឯងហេខ្ញុំមិនជុចអីជុចប្រហុកយាយឯងហ៎ហើយតាហ្នឹងមិននិយាយថាម៉េចទេថាម៉េចតាថាអត់ឆ្ងាញ់ទេឲ្យទ្រពក្ដោគូហ៎អើដកចាញ់មីចាញ់រាភាពភាពហ្នឹងហើយរាភាពវាធ្វើអីរាភាពចុចប្រហុកស្រស់លកអាស័យអូយស្រស់លកអាស័យចុចប្រហុកឲ្យទួនបន្លែល្អយាយយ៉ាងអីថ្ងៃនេះដឹងថាប្អូនជួយឆៃបាញ់នឹងពីណាឲ្យដែរពីណាឲ្យអើក្មៃតាហ្នឹងឲ្យនោះអើក្មៃហ្នឹងតាអីអើក្មៃតាហ្នឹងឲ្យហ្នឹងហើយតាអីហ្នឹងឲ្យនោះត្រូវជាឲ្យបកើតរាភាពហ្នឹងចាំងហើយបានមកថាអើយាយឲ្យឆ្ងាញ់ណាស់ឆ្ងាញ់ដល់ងើឆ្ងាញ់អត់ឆ្ងាញ់អត់ទៅឲ្យឆ្ងាញ់ទៅខ្ញុំនិយាយទៅកុំថាខ្ញុំនឹងដើរនិយាយពីគេហើយហួរគេយាយណាខ្ញុំនងល្អទេយាយបើយាយឯងមកជឿខ្ញុំពីរនាក់អាងុយទេឥឡូវយាយឯងខ្ញុំមានសាក់សៃហ៎សាក់សៃពីណាខ្លះសាក់សៃអាស្ទាំងអាស្ទាំងក៏ដឹងរឿងហ្នឹងដែរហ៎ស្ទាំងវាដឹងឥឡូវយាយខ្ញុំមកពួកអាពីបីក្បាលហេងដឹងរឿងគ្នាណាមួយប្រាប់អញអញហើយចាំមើលចាប់ថ្ងៃហ្នឹងទៅអស្ចារ្យឲ្យយាយអញសោះអញប្រាប់ហ៎យាយសួរហ៎អញក្តៅណាស់ហែងយាយសួរហែងចាំមើលណាអាស្ទៀងហែងគុំមកសុំបិជ័យសុំបាល់អញឯងសោះតាមតម្លៃនេះគឺប្រៀបអើបាត់នេះយាយអាហ្នឹងតាមតម្លៃប្រៀបអូហើយបើតាឃើញគឺប្រៀបស្អាតអូយាយឯងណាស់ស្ទៀងអូឯងទៅយកនៅពីណាមកស្លៀករកម៉ែខ្ញុំអូតាមការផិតពួកឯងទាំង3នាក់នឹងរឿងតានឹងយូរហើយមែនទេនឹងតាហើយមិនដឹងហើយមិនធៀបអញតាហ្នឹងมันមានសហាយជាមួយក្ភិបឥឡូវហ្នឹងទៅហួសផ្ទះក្ភិបនឹងទីទៅហ្នឹងក្ភិបណាក្ភិបមកគោលក្ភិបមកគោលមកឡារោទៀនលក់ព្រៃចាហ្នឹងអូយបានម្លងហ្នឹងមកតិចមកដល់ផ្ទះលីផោមួយម៉ាយហ៎តែនំទៀតតែនំថៃទៀតយាយផោនឹងម៉ៃឲ្យទៅព្រលឹមឡើងអង្គុយតែអង្គែអង្គុយទេអង្គុយម៉ៃអញចាំមើលតាហ្នឹងមកអូយអានេះអង្គុយមិនដល់ខ្លាំងទេមកចុះឲ្យមិនដឹងយូរហើយប្រាប់អញចាប់ពីថ្ងៃនេះទៅពួកអីក្បាលឲ្យគេមកអាណាមកសុបអស់ទៅឲ្យអញណាបានទេណាប្រាប់ឲ្យខ្ញុំអាណិតយាយឯងមិនមកប្រាប់ចៃចៃចៃតែយាយកុំញាប់ពេកយាយផោហ្នឹងអើអើក្រុងក្បៅមកអូតោបតែតោបចេះតែខ្ញុំប្រាប់ខ្ញុំកោបចឹងអើបាទគាត់តែឃើញតានោះជិះវាយមកតាប្តីយាយឯងហ្នឹងអើទៅបើសហាយជាមួយយាយផោហ្នឹងយាយផោអើយហោចាអូយអានេះគាត់អាក្រក់ណាស់យាយហ្នឹងចឹងចាហោចាហោមិនចេញអានឹងសទូចហើយអានេះគាត់ចាហោបាត់ស្មៀនតាអូនេះចឹងបានអត់នេះជាមួយយាយឯងទេឃើញណាត
ចឹងហើយបានមួយរយៈនឹងផ្លែកណាស់ឯងប្រាប់ពួកឯងគេឯងដឹងមិនអត់មិនឥឡូវតាហ្នឹងមានកូនដល់12កូនសុភមនឹងមួយកូនជីគេផោគេផោនឹងមួយឥឡូវនេះនេះមីសុភមនឹងគេផោហត់ចោលអស់ហើយគេរត់ចោលហើយរត់ចោលហើយនៅគេយកកូនគេយកកូនមកឥឡូវបានបន្សល់ទុកជីក្រែនមួយឲ្យជីក្រែនមើលការកដៅបានសក្តីថាអាដូចណាយាយនោះអើយាយក្រែននោះអើបានសក្តីថាស្រីស្រីនោះរត់ចោលឲ្យហើយចឹងហ៎យាយក្រែននោះត្រូវអីហែងយាយក្រែននឹងត្រូវជីយាយមិនត្រូវជីយាយចដូនមួយអើចដូនមួយជីផោនឹងបស្ចុកបស៊ីឲ្យជីផោនឹងយកតាហ្នឹងហៅទាំងម៉េចទៅដើមធំព្រឺដើមធ្វើអើចឹងចឹងយាយនឹងមែនដើមយាយនឹងមែនដើមឲ្យតានឹងស៊ីជីផោឯងមើលយាយខេនឹងមែនតើឲ្យតានឹងយកយាយផោបានកូនមួយតែយាយផោនឹងអស់ចិត្តនឹងតានឹងទៅបញ្ចោះបញ្ចោះជាមួយកភិបនោះឲ្យយកកភិបឥឡូវកភិបកូនមួយនៅងាកានៅផ្ទះនោះឥឡូវគេរត់ចោលអស់នៅសោះកូនពីរគេឲ្យកូនពីរមកហើយបានសេចក្តីថាឲ្យកូននឹងចាំឲ្យតានឹងអញ្ចឹងហ៎ឲ្យតាមិនតាដាច់ខាតអញតែចាំទេខ្ញុំខ្ញុំលាសិនណាប៉ុន្តែឯងហាមថាខ្ញុំមក3នាក់នេះអត់មាននិយាយអីទេអើខ្ញុំងអកុំថាខ្ញុំនិយាយមនុស្សខ្ញុំមាត់ល្អហ្នឹងខ្ញុំមិនចេះបកាច់បខូចឲ្យនិយាយឯងព្រាត់ប្រាគ្នាទេអើអញអរគុណហើយមកយាយអើយមនុស្សខ្ញុំ3នាក់ហ្នឹងធ្វើតែប៉ុនទេពេលដែលលោកមានកាន់អង្គមានធ្វើកម្មវិធីទិញអត់ប្រកេនលោកជូនលុយលោកអត់ដែរនិយាយដើមគេទេអើអរគុណឯងទាំង3នាក់ហើយវាគេលុយលោក3000ទិញអត់2ដុំអាយនិយាយឯងដឹងមិនអត់អីធ្វើបនខ្លាំងណាស់វត្តហ្នឹងហ្នឹងហើយស៊ីម៉ង់ណាវាជួយខ្លាំងណាស់1គីឡូអូយមែនជួយស៊ីម៉ង់1គីឡូទេអាចជួយរៀបអត់លោកហ៎រៀបអត់រៀបវាមិនលីស៊ីម៉ង់អើលីមកបែរៀបបានតែ4អត់ទេស៊ីម៉ង់យកទៅផ្ទះហើយវិចាក់ផ្ទះវាខ្លាចទលេបាក់ទៅអានេះប៉ុណ្ណឹងឯណាអានេះប៉ុណ្ណឹងឯងអើបើអាខឿនវិញអាខឿនអាខឿនជាងហ្នឹងតែអាខឿនអូចូលកុបអោចូលចុះចុកឡើងលោកគ្រូសុំ5000មកទិញបរិយជក់តែដល់ផឹកឥឡូវយាយអើយយាយយាយឯងឥឡូវយាយមកយាយឯងកុំប្រាប់ថាតាកុំអោយថាខ្ញុំនឹង3នាក់នឹងអ្នកនិយាយអហេអានេះថាទេអូយអើយាយស្អីអានេះតាមកតាមកអូតាមកអូថែមតិចគួយមើលគួយមើលតែឡើងគ្នាទៅវិញអញទៅសិនហើយអញគួយមើលតាហ្នឹងយាយមីអើយអើយមីអើយចាំមកពីបងបាញ់យាយហ៎ស្អីរឿងធំមកតែឯងយាយវាមិនចឹងងប់តាថ្ងៃហ្នឹងងប់យាយមីស្អីអូស្អីស្អីហ៎ក្រាប់ពី14អានិយាយអីចេះខុសទៅបោបាញ់សាត់មិនបោបាញ់សាត់ទេមានស្រីអូលេងគ្នាហ៎ហ៎មកចិត្តគេធ្វើអីលួងលួងគ្នាតែគ្រួសារតែឯងទៅ